បើឯងខ្ញុំយួនណាឯងមើលខត់សពថ្ងៃហ្នឹងគេឲ្យឃើញនិយាយយួនមិនផងរិះគន់យួនមិនផងហ្នឹងជាប់គុកអើបើអញជាប់ដោយសារតែអារឿងហ្នឹងឯងមិនគួរគិតមើលអាឈាមឯងឈាមអីឈាមឯងឈាមឆ្កែអាឆ្កែហឹមឈាមឯងឈាមឆ្កែអញសួរតិចមើលនៅតែកាជះយួនដដែលឯងធ្វើអីចេញហ៎ហ៎ឯងធ្វើអីចេញអត់ធ្វើចេញអត់ធ្វើចេញឯងសពថ្ងៃធ្វើមិនចេញទេចុះហើយជាជាតិសាសន៍អីជាតិសាសន៍អីសពថ្ងៃហ្នឹងណាហើយជាជាតិសាសន៍អីដោយសន្តានានិយាយអញនិយាយចឹងខ្លាចអីហ៎អត់ធ្វើឆ្កែអត់ខ្វល់ខ្វាយពីសង្គមនយោបាយអត់ខ្វល់អាទៀមមិនដើរហើអត់ខ្វល់ហើយយកអីយកទៅអាធ្វើអីធ្វើទៅអត់ខ្វល់អានោះមានអាណាចាប់តែខ្វល់ខ្វល់ខ្វល់បើជាគេចាប់ស្រឡាញ់ជាតិគេចាប់ខ្វល់ខ្វាយរឿងទឹកដីគេចាប់ហើយនៅប្រើទ្រឹស្ដីងើបមួយវៃមួយងើបពីរវៃពីរនេះជាទ្រឹស្ដីអីទ្រឹស្ដីអីខ្ញុំឃើញឲ្យតែអ្នកណាហាមាត់ស្រឡាញ់ប្រទេសជាតិខ្វល់ខ្វាយរឿងទឹកដីមិនបានហ្មងបណ្ដុះគំនិតអូតែខ្លាចអូតែរឡាអត់ឲ្យខ្វល់ខ្វាយរឿងសង្គមឯងខ្វល់ខ្វាយរឿងសង្គមឯងស្រឡាញ់ប្រទេសជាតិមានបញ្ហាហើយឯណាទៅភាពខ្លាំងនេះយុវជនរបស់អ្នកឯង